ូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមទាំងអស់គ្នាជាទីមេត្រីមួយគូទៀតហើយមហាជនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយគូស្នេហ៍មួយគូនេះរៀបការទាំងវ័យក្មេងប្រិមិត្តមួយចំនួនបានទទួលជ្រាបស្គាល់ហើយមនុស្សយើងម្នាក់ម្នាក់មិនថាជាមនុស្សស្រីឬក៏ជាមនុស្សប្រុសនោះទេតែងតែមានការស្រឡាញ់និងឆ្លងមិនផុតពីសេចក្តីស្នេហានោះឡើយជាពិសេសចំពោះយុវវ័យតែម្ដងគ្រាន់តែធំពេញវ័យភ្លាមក៏ចាប់ផ្ដើមមានអារម្មណ៍ចេះស្រឡាញ់និងអៀនខ្មាស់ច្រើនជាដើមនេះគឺជារឿងធម្មតាទៅហើយដែលមនុស្សគ្រប់រូបជៀសមិនផុតនោះទេយ៉ាងណាមិញក្រឡេកមកមើលពីគូស្នេហ៍មួយគូនេះវិញដែលកាលពីពេលថ្មីៗនេះអ្នកទាំងពីរទើបតែរៀបការជាមួយគ្នាហើយអ្វីដែលគូឲ្យភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងនោះប្តីប្រពន្ធថ្មីថ្មោងមួយគូនេះមានភាពវ័យក្មេងនិងមានអាយុត្រឹមតែ15ទៅ16ឆ្នាំប៉ុណ្ណោះតែដោយសារតែការស្រឡាញ់មានចំពោះគ្នាទើបចាស់ទុំទាំងសងខាងក៏បានបំពេញបំណងឲ្យពួកគេទាំងពីរនាក់ជាក់ស្ដែងក៏មានការចូលរួមបញ្ចេញជាមតិយោបល់ពីប្រិមិត្តជាច្រើនក្នុងនោះមានប្រិមិត្តម្នាក់បានចោទសួរថាតើពួកគេនឹងទៅរកស៊ីអ្វីក្នុងនោះដែរនារីម្នាក់ដែលបានចូលរួមនៅក្នុងកម្មវិធីមង្គលការខាងលើនេះនឹងមានគណនី Facebook ឈ្មោះថាឃីមីនាបានប្រាប់ឲ្យដឹងថាពួកគេធ្វើការរងចាក់បន្ទាប់ពីរៀបការរួចដោយឡែកថ្មីត្បិតតើគូស្វាមីភរិយាថ្មីថ្មងនេះនៅក្មេងខ្ចីបែបនេះក្តីប៉ុន្តែឲ្យតែពួកគេចេះស្រឡាញ់គ្នាទៅវិញទៅមកចេះអធ្យាស្រ័យនិងខិតខំប្រឹងប្រែងជាមួយគ្នានោះសុភមង្គលនឹងកើតមានឡើងជាក់ជាមិនខានឡើយហើយក៏សូមជូនពរដល់អ្នកទាំងពីរស្រឡាញ់គ្នាជារៀងរហូតមានសុភមង្គលនិងរកស៊ីមានបានផងដែរចាគឺមួយគូទៀតហើយដែលគូស្វាមីភរិយាសុទ្ធតែនៅក្មេងៗដែលព័ត៌មាននេះផងដែរយើងមិនដឹងថាបងប្អូននៅខេត្តណានោះទេគ្រាន់តែដឹងថាពួកគេនៅក្មេងហើយពេលដែលរៀបអាពាហ៍ពិពាហ៍រួចពួកគេនឹងធ្វើការរងចាក់ទាំងអស់គ្នាចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតើតើនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា